តិធជនមានមិនមានគិតអំពីផលចំណេញនឹងតើបានកម្រិតណាគិតពីផលខាតនឹងវាខាតដល់កម្រិតណាគិតអំពីប្រាក់ចំណូលហើយនឹងប្រាក់ចំណាយនឹងតើវាសមតុល្យជាមួយនឹងការបើកអានោះអត់មុននឹងធ្វើគិតណាញោមញោមខ្លះអ្នករកទទួលទានគឺថាមិនធ្វើគិតគិតគ្រប់ជ្រុងជ្រោយទាំងអស់គិតហើយបានដាក់គំនិតថានឹងចាប់ផ្ដើមតែម្ដងខាតក៏ខាតចំណេញក៏ចំណេញខាតខ្លះចំណេញខ្លះតែត្រូវតែប្រយុទ្ធក្នុងកិច្ចការរស់ស៊ីនឹងតែម្ដងនោះយ៉ាងណាមិញមុននឹងធ្វើបុណ្យក៏គិតចឹងដែរណាញោមញាតិញោមញាតិញោមអើយគិតចឹងណាមុនធ្វើបុណ្យគិតថាតើខ្ញុំធ្វើទៅនឹងវាចំណេញបុណ្យឯអត់មិនមែនដាក់លុយដើម្បីចំណេញលុយដូចវិនិយោគរស់ស៊ីទេបាទតែក៏មិនមែនធ្វើដើម្បីឲ្យវាខាតចុងខាតដើមដែរធ្វើបុណ្យនោះគឺចង់ដាក់ហ៊ុនធ្វើបុណ្យហើយទម្លាក់លុយធ្វើបុណ្យហើយឲ្យវាបានមកវិញនៅបុណ្យកុំដាក់ហើយអស់លីងដាក់ហើយអស់លីងហាំឃើញបានស្អីផងបានអាបបោវាហូបខ្ទេញមិនឃើញបានស្អីផងអាហ្នឹងគិតខុសហើយញោមដូចគ្នាអញ្ចឹងគិតណាស់ព្រោះទឹកប្រាក់ដែលញោមខំប្រឹងរកដើម្បីចិញ្ចឹមជីវិតសពថ្ងៃនេះមិនមែនជារឿងស្រួលនឹងរកទេហើយរកក៏មិនមែនចេះតែបានមកហើយចាយខ្ជះខ្ជាយទេអញ្ចឹងអាការធ្វើបុណ្យហ្នឹងអញ្ចឹងមិនមែនចេះតែធ្វើឲ្យបំផ្លាញលុយចោលដល់អត់មានបានស្អីមកវិញទេមែនទេញោមដល់10000មិនមែនស្រួលរកទេចំពោះអ្នកមាន10000រៀលហ្នឹងគឺធម្មតា100ដុល្លារគេចាយដូច10000រៀលអញ្ចឹងអ្នកមានតែដល់តែសម្រាប់អ្នកក្រ10000ហ្នឹងវាតាំងផ្អើសដោយអស់អាស័យវជ្រះចំចុះបើប្របាកម្លឹងទៅហើយតើរឿងអីដែលធ្វើបុណ្យហើយធ្វើអត់ចង់បានអីសោះអាលីងណាដាក់ទៅខុយអាស្អីក៏មិនខ្វល់អាស្អីក៏មិនខ្វល់ចឹងមិនស្រួលទេខាតលុយខាតកម្លាំងហើយចំណាយទៅខ្ជះខ្ជាយអត់ប្រយោជន៍ណែនេះយល់ណាតែយល់ណាអញ្ចឹងឲ្យបានអ្វីក៏ដោយមុនចាប់ដើមគេគិតមើលទាំងអស់ស្ថានភាពមកកន្លែងរស់ស៊ីក៏គេគិតមើលការទៅធ្វើការអីមួយក៏គេគិតមើលមុននឹងទៅខ្ចីប្រាក់ធនាគារយកមករស់ស៊ីហ្នឹងគេគិតណាការរស់ហ្នឹងបានប្រមាណបានហើយនឹងត្រូវសងគេប្រចាំខែនឹងប្រមាណហើយសម្រាប់ចិញ្ចឹមជីវិតរាល់ថ្ងៃនឹងប្រមាណហើយសម្រាប់ទុកដាក់ចិញ្ចឹមប្តីប្រពន្ធកូននឹងវាប្រមាណគេគិតណាស់បើគិតទៅវាឃើញតែផលនឹងអាចទៅរួចបានគេទៅខ្ចីលុយហើយបើអត់មានបានគិតទេទៅខ្ចីលុយយកមកចាយអស់អាចុងអស់អាដើមហើយហេសយអស់ទាំងផ្ទះនឹងទៅទៀតអាប្លង់ផ្ទះនឹងមែនទេញោមណាបងវាមិនខុសពីគ្នាចឹងទេតើគិតដែរណាមុននឹងចំណាយ10000ទៅគិតដែរណាថាតើធ្វើដើម្បីផលចំណេញយ៉ាងណា
ឥឡូវដូចពាក្យបងថ្ងៃនេះតក្កណានុប្បទានធ្វើតក្កណានុប្បទានតើវាចំណេញយ៉ាងណាដល់អ្នកស្លាប់ញាតិអូនបើអ្នកស្លាប់តែមិនឃើញគ្នាផងនោះតើវាចំណេញយ៉ាងម៉េចឥឡូវនេះបើនិយាយពីអ្នកស្លាប់មានតអ្នកយីមេងអីជាដើមហ្នឹងបើតែទៅបាត់ទៅហើយមិនដឹងនៃណាហើយឲ្យនឹងឲ្យម៉េចចឹងអាចណាយហ្នឹងក៏គិតមើលដែរណាញាតិគិតមើលសំស្របហើយចេញដំណើរយឺតតែមានគោលដៅជាជាងលឿនស្លៅទាំងមិនដឹងទិសសង់ផ្ទះតូចទៀតត្រូវតែមានគ្រឹះផ្ទះខ្ពស់ឥតគ្រឹះមានអ្វីប្រកបឃើញទេមែនទេញោមចេញដំណើរយឺតតែមានគោលដៅជាជាងលឿនស្លៅទាំងមិនដឹងទិសណាលឿនបតែអត់ដឹងទិសទេទៅណាណាអេដឹងទៅណាចេះចេះផុតពីផ្ទះឃើញទេញោមព្រោះនៅផ្ទះវាដូចវេទនាខ្ជិលចេញផាត់ផាត់ដូចផ្ទះណាវល់ផាត់ផាត់គេឡោះណាវល់ចាក់ទុយលេចចាក់គេឡោះណាវល់លេងបៀលេងឡោះអត់កោដៅផងមកអូនឃើញទេអាដល់ពេលអាចេញយឺតតែមានកោដៅស៊ូយឺតមែនតែកោដៅនឹងមានមួយមួយតែកោដៅនឹងវាចាំអ្វីដែលយើងចង់បានតក្កណានិពទានពិតមែនបនវាតូចពិតមែនមិនធំពិតមែនតែខ្ញុំធ្វើអ្វីដែលខ្ញុំមានកោដៅច្បាស់របស់ខ្ញុំណាស់ញោមណាស់យល់ដែរប៉ណ្ណឹងយល់ដែរយល់ហើយតែយល់ខ្លាំងមែនតើនឹងចប់ឡើយព្រោះឲ្យតែយល់បាទយល់ហើយយ៉ាងណាមិញសម័យយើងបច្ចុប្បន្ននេះណាស់ញោមធ្វើបនចេះតែអៀនគ្នាចេះតែខ្មាស់គ្នាធ្វើបនចេះតែវាគ្នាប្រជែងគ្នាតើប្រជែងគ្នាដើម្បីអីតើចំណែនគ្នាដើម្បីអីតើធ្វើបនបង្អួតគ្នាដើម្បីអីតើធ្វើបនខ្មាស់គ្នាហើយប្រគួតប្រជែងគ្នាដើម្បីអីបនសោះហ្នឹងអានឹងសួរអញ្ចឹងតើបើយើងរស់ស៊ីតើរស់តើចោះផ្ទះគេវាមានផ្ទះឯងវាក្រផ្ទះគេវាល្អផ្ទះឯងវាអន់ថាអញ្ចឹងតើចោះចេះធ្វើបន់នេះគិតអង្គគិតល្អធ្វើអីខំទៅទៀតចង់បានល្អមែនទែនតើតើខ្ចីលុយគេថែមជួលហោងអាថ្លៃដាក់ហោងមកសិតតែម៉ាស៊ីនអាប្រឈមហើយជួយមកបូបូចង់បើងស្បងលោកហើយអារោងនោះគេតែងឲ្យស្អាតក៏ហើយគេមានពិធីការតែងគេរៀបមានអ្នកចាំរត់តុកស្មាទៅម្ពិញកាមុនទៅទេសនាគេបនមកកន្លែងនោះភ្នំពេញថ្មីឃើញអស់សឹកអ្នកពាក់ក្រវ៉ាត់កជ្រុងជ្រែងម្ដងស្មាម្ចាស់បនអស់សឹកក្រវ៉ាត់កទាំងអស់មកតែយ៉ាស់បននេះលោយណាម្ចាស់បនមកឲ្យត្រៀបហ្មងចាំទទួលផ្លូវតើសួរទៅតើអត់ទេកណាដែលរត់តុកណាអញ្ចឹងអនម្ចាស់បនណដែលទេចុះតើដើម្បីឲ្យតែមានគ្នាលោយអញ្ចឹងតើអួតដើម្បីអីមែនទេញោមញោមហើយបបោម្ដងបបោបនផ្ទះយាយនោះសិតតែសាច់កាលទៅថ្ងៃមុន
តាមមកផ្ទះយាយនេះអស់សតែឆ្អឹងសំបីតែស្លឹកខ្ទឹមក៏គ្មានផងអញ្ចឹងអញខ្លាចគេថាអញ្ចឹងអញ្ចឹងអញប្រឹងដាក់ឲ្យសាច់ឲ្យច្រើនហ្មងហើយឲ្យស្លឹកខ្ទឹមមានគេហ្មងឃើញទេទោះបីជាពាក់ប៉ុណ្ណាក៏ត្រូវខ្ចីលុយគេមកបងថ្ងៃហ្នឹងឲ្យប្របអញឆ្ងាញ់ហ្មងដើម្បីអីអានោះនោះមែនទេយំណាណាយំណាអារឿងមួយទៀតរឿងលោកទេទៅបនខ្លះតម្រំបានទេទេបដាម្ចាស់បនហើយអាចារ្យគិតទៅវិលុយប្រកេនលោកដែលអ្នកស្ដាប់មែនទេតើហ្មងអ្នកដែលមកបនហ្នឹងហ្មងអ្នកម្ចាស់បនមិនសូវបានស្ដាប់គិតទៅរឿងលុយប្រកេនលោកបានណាហើយបានណាហើយណែលោកមកឆ្ងាយប្រយ័ត្នអត់លុយចាក់សាំងលោកឡានលោកដល់ញ៉ែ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 ចំលោកកកដាក៏ថាឲ្យមួយម៉ាត់ពីរម៉ាត់ទៅរៀនស្ងាត់ទៅថាញោមស្ដាប់ធរសិនទៅចាំចប់ធរចាំគិតអានឹងទុកមួយដុំសិនទៅអារម្មណ៍នោះវាគិតតែខ្លាចខ្មាស់គេឲ្យគេប្រកាសមីក្រូតើបានតិចពេកបនយាយនោះបានមកកកបនគេនេះបានតែអញ្ចឹងណាញោមតើក្នុងកំណត់ធ្វើបននឹងគិតអញ្ចឹងតើដើម្បីអ្វីមែនទេញោមណាធ្វើបនក៏ខ្លាចខ្មាស់គេតើធ្វើអ្វីធ្វើអ្វីធ្វើបនដើម្បីឲ្យរួចទៅខ្លួនតើខំប្រឹងធ្វើធ្វើអីមែនទេញោមណាណាញោមណាបើកន្លែងរស់ស៊ីខណ្ឌតាមបើកចឹងទៅមិនគិតចំណូលមិនគិតចំណាយខាតប្រមាណក៏មិនដឹងអាភៀវមកក៏មិនដឹងអាគេមកមុខដូចគេចងបាញ់ដាក់គេក៏មិនដឹងអតិថិជនមកក៏គេឃើញតែម្ដងរត់បាត់ក៏មិនដឹងអញអត់ខ្វល់សំខាន់អញបើកកំណោយខ្មាស់គេតើខំប្រឹងចឹងដើម្បីអីមែនទេញោមណាបនចឹងដែរពាក្យថាបននេះស្ដាប់ទុតិយៈក្នុងចិត្តណាញោមតិយៈណាពាក្យថាបន់នេះមិនមែនគ្រាន់តែលើបន់ចំណាយលុយទេហ្មងអត់ទេក៏អត់មានទេពាក្យថាបន់នេះមិនមែនឲ្យតែអ្នកចូលទៅបន់គឺអ្នកត្រូវបង់លុយតែម្ដងអត់ទេវិញណាស់តាស់ណាស់តែមនុស្សទេអ្នកទម្លាប់អាក្រក់លើតែបន់បោលចេញព្រោះឲ្យតែបន់អស់លុយច្រើនមែនទេញោមហើយមើលឥឡូវហ្នឹងចឹងបើតាធ្វើបន់មួយយប់មួយថ្ងៃអីឲ្យវាគួសមហើយទៀននឹងមិនបាច់ដុតទេបើតាវាមិនឆេះហើយកុំប្រាំងដុតមែនទៀនអ្នកទេទេអាស្មានអ្នកទេតើកាន់តែដុត3 4ដងទៅហើយប្រាំងធ្វើអីវាដុតវាមិនជាប់នោះអូកុំភ័យរឿងទៀននោះអាស្មានអ្នកទេមែនទៀននឹងអ្នកទេទេតើដល់ណាដែរថាដុតទៀនបាត់ធោះអាស្មានដែរនិយាយពីរឿងបនដែលប្រជែងបនខ្លះមួយយប់មួយថ្ងៃអស់មិនស្ទើទេណាញោមពោរោងផងស្អីស្អីផងសរុបទៅច្រើនណាស់ឥឡូវនេះអត់ដូចមុនទេមុនល្មមល្មមទេតា4លានអីមួយរោងបនមួយយប់មួយថ្ងៃឥឡូវអត់ទេ4លានអត់រួចថ្លៃរោងផងអត់រួចថ្លៃអាប្របរបៀបនឹងផងមែនទេញោមហើយខំចំណាយតាហេអញបើអត់មានលុយធ្វើបនកើតទេតើតាមានលុយចាំធ្វើបនមកយាយធ្វើបនគេទេយាយហេអត់លុយចាំមានលុយបានធ្វើអញព្រោះឲ្យតែលុយបនទៅលុយច្រើនពេកមែនទេញោមតែពាក្យថាបននេះអត់បានផ្ដោតទៅលើការចំណាយលុយទេបនបនហ្នឹងណាញោមកុំឲ្យច្រឡំហ៎បនប្រែមកថា
ជាទីនាំមកនៅការស្អាតសន្តានំបុណាតិសោភេតៃតិបញ្ញំសភាវៈណាដែលនាំមកស្អាតដល់សន្តានចិត្តនោះឈ្មោះថាបុណ្យណាចឹងឲ្យវិចិត្រនោះវាស្អាតបុណ្យណាអត់មានអស់លុយទេមែនទេយោអត់អស់លុយទេតែយើងគិតថាវាមិនសមវាមិនសមដែលណាអញ្ជើញអាចារ្យមុនលោកមកមិនប្រគេនសោះប្រគេនត្រឹមមកអស់មកលើលោកមិនសូវប្រមាណទេខ្លាចតែអស់ខុសពីលោកមកបើប្រយ័ត្នមកលោកសង្ឃទានមកព្រឹក 2-30,000 វាចប់ទៅហើយបើមុនមកតែ2អង្គអស់ 4-50,000 វាចប់ទៅហើយមែនទេញោមណោះត្រឹមតែប៉ុណ្្នឹងមិនហត់ទេប៉ុន្តែចំណាយខុសខ្ទង់វាច្រើនពេកបើច្រើនពេកចាប់ដើមបន1អញចំណាយច្រើនណាចាំមានលុយបានធ្វើឥឡូវអត់មានលុយអត់ធ្វើមែនទេញោមមែនមែនចឹងពាក្យថាបន់មិនគិតលើចំណាយម្លឹងម្លឹងទេណាញោមណាបន់គឺសំខាន់ចិត្តនិងកាយវាចាវាស្អាតហៅថាជាចិត្តរបស់បន់ហៅថាជាតួរបស់បន់ហើយដល់បន់យើងគិតសមិមសមាមច្រើនពេកអានឹងទៅមួយទេមែនទេញោមគិតខ្មាស់គេខ្មាស់គេធ្វើបន់អត់កើតក្រពេកធ្វើបន់អត់កើតមានបានធ្វើបន់កើតហើយបើយើងមកក្រមកវាអត់បន់ហើយបើអត់បន់ហើយក្រឲ្យខ្លាយថាគេថាគេឯងក្រធ្វើបន់កើតទៀតអត់ធូរទៀតអាហ្នឹងគេទៅក្រទៅហើយមែនទេញោមណាហេតុមកពីក្រមកពីយើងអត់បន់ហើយដល់ទៅពេលអត់បន់ហើយក្រហើយគេថាមិនទាន់មានលុយចាំមានលុយបានធ្វើឥឡូវពុំក្រហើយអត់ព្រមធ្វើនោះវាទៅក្រទៅហើយមែនទេញោមអីសួរដល់បនធ្វើអីខ្លះអស់លុយម្លឹងម្លឹងថាបនមែនតែនហ្មងដូចមិនអស់លុយទេមែនទេញោមទៅវត្តដូចមិនអស់លុយទេបើនិយាយហັບពុតបូជាគេដាក់ចោលញោមដាក់ម្ដាណារឿងរបស់ញោមតើមានទៅដល់អាចារ្យសំឡុតអ្នកនិយាយអីត្រូវតែដាក់ពុតបូជាបើមិនដាក់ទេប្រយ័ត្នដូងចោលអើបើគេថាអញ្ចឹងមកគួរដាក់ខ្លាចដូងចោលមែនទេញោមណាអ្នកញោមណាអ្នកអាសូរសបោអញ្ចឹងក៏មិនស្ដាប់ដែរហោហាត់បូជាទាំងអស់គេអត់មានបជាញោមឲ្យដាក់ទេដាក់ក៏ដោយមិនដាក់ក៏ដោយសិតយើងតាទៅដល់ជួយបោះជួយសម្អាតវត្តអារាមដែលយើងបានទៅបូជាតែប៉ុណ្ណឹងក៏តែជាបុណ្យមែនទេញោមទៅដល់ផ្សាយមេត្តាចិត្តកំណត់តាំងចិត្តខ្លួនឯងតែជាបុណ្យមិនបៀតបៀនគេទេប្រកបដោយបញ្ញាមានសមាធិតែប៉ុណ្ណឹងបន់នៅផ្ទះហ្នឹងมันបៀតបៀនគេมันយាយីទៅដល់បុគ្គលផ្សេងផ្សេងมันបៀតបៀនសត្វប្រឡាត់มันមានទោសៈនិងមោហៈខ្លាំងនៅក្នុងចិត្តអាហ្នឹងក៏ជាបន់មានអស់លុយណាមែនទេញោមណាអ្នកញោមណាញោមថាតើមានលុយបរិច្ចាគទៀនមិនបានបន់ចុះទៀនលោកបែងចែកជា2តើបរិច្ចាគហ្នឹង1កិលេសបរិច្ចាគ2វត្ថុបរិច្ចាគឥឡូវបើវាអត់វត្ថុបរិច្ចាគនេះវាអត់លុយវាអត់មាសវាអត់ប្រាក់អង្គនេះកិលេសបរិច្ចាគលះពីសេចក្តីកំណាញ់ដែលមាននៅក្នុងចិត្តមានអ្នករឹងស្អងរឹងរូសទាំងបាល់ណានដាក់ចុះហៅថាលះលះត្រង់ហ្នឹងមិនមែនអស់លុយទេលះត្រង់ហ្នឹងឯងតែប៉ុណ្ណឹងឈ្មោះតាបានធ្វើទៀនហើយម៉ែនេះញោមណោះ
មែនមែនមានតែយកស្ដាប់មើលប៉ុនមែនអស់លុយណាស្រួលតាប៉ុន្តែយើងគិតព្រោះស្មុកស្មែងច្រើនពេកគិតក្រែងចិត្តគេផងខ្លាចគេមកអត់អីហូបខ្លាចគេមកអត់ក្អីអង្គុយខ្លាចគេមកឯងបានទៅសម្រាបសួរគេខ្លាចគេមកទៅហូបតបវិញមិនឆ្ងាញ់ខ្លាចគេមកទៅឯងរវល់ជាប់ភៀវឬណោខ្លាចនិយាយមកគេមិនបានចាប់ចង់ចាប់ដើមសម្រាប់ទៅខ្លាចទាំងអស់ហ្នឹងធ្វើឲ្យចិត្តភ័យបន់អត់បានទេលីមែនទេយងយងមែនអត់ភ័យទេធ្វើបន់ទេភ័យអញគេជីះឡានល្អល្អមកអញអាឡៃរវល់នេះហើយនិយាយមួយបាន2 3ម៉ាត់សង្ស័យគេថាអីហ្នឹងរឹកមិនទេណអឺសង្ស័យអាលោកទេសនាស្អាប់ដល់លោកទេហើយឯងអង្គុយស្ដាប់លោកបណ្ដាស្អាប់ភៀវមកឯងអត់បានងើបខ្លាចលោកស្ដីឲ្យតិចគាត់អន់ចិត្តទៅណចេះភ័យហ៎ត្រង់ហ្នឹងហើយដែលចិត្តខ្លួនឯងធ្វើបន់នោះវាអត់លះម៉ែនឯងញោមភូមិចាវាអត់លះធម្មតាបន់នៃអង្ការវាខុសគ្នាណាញោមបើទៅការយើងនោះនៅមុខហោងហ្នឹងទៅនៅស្ពំហ្នឹងទៅសាពះទាំង2ទាំង3អ្នកហ្នឹងសង្ហែគ្នាជាពះជំរាបសួរទៅគ្មានពិធីអីទៀតទេគ្មានលឺអាណាសុំសិលអីទៀតទេនៅដល់ហ្នឹងនោះលឺដល់កដងក្ដុងក្ដុងហ្នឹងតាមហោងបុណ្យវាខុសពីហោងការអាហោងបុណ្យអ្នកមកបុណ្យហ្នឹងត្រូវស្ដាប់បើលឺមីក្រូគេថាអ៊ីមេទីបតោបាទីសង្ការអូម្ចាស់បុណ្យអត់មកទទួលយើងនឹងលឺមីក្រូឯងគេពងថ្លែងកុំព្រះចឹងកុំប្រកាន់គេអាសូបសបោចឹងកុំស្ដាប់ទៅតាំងចំោះលឺហ៎ហាហើយយើងស្ដាប់ទៀតចាំមិនម្ចាស់បុណ្យនឹងមិនកលទៅប្រាប់ឯងសហុចសបុតសុំអញ្ជើញកុំភ្លេចណាបុណ្យខ្ញុំណាអញ្ជើញកុំខានណាទៅដល់ផ្ទះហើយចុះមិនខ្ញុំមកដល់រោងបុណ្យវិញឃើញទទួលខ្ញុំសោះកុំអាខឹងស្ដាប់មេក្រូសិនដល់លើតាវិសងវិសងរខណថាយៈទេសរណេណសហបញ្ចសីលាអីអីមកចឹងមកស្ដាប់មកអូបានជាគាត់អត់មកគាត់នោះសុំសិលព្រោះគេធ្វើបន់តាគេមិនជប់លៀនកាយណាបើកាគេអត់មានឃើញលឺសុំសិលទេយើងស្ដាប់មើលអញ្ចឹងហើយបើទៅដល់រោងបុណ្យគេអត់មានម្ចាស់បុណ្យមកទទួលស្ដាប់មើលទៀតបើលឺបងព្រមមេចៈលោកាលឺអញ្ចឹងធីបតីហីព្រោះរ៉ែដែរលឺអញ្ចឹងអូម្ចាស់បុណ្យនៅរោងបុណ្យកន្លែងលោកទេហ្មងនៅកន្លែងលោកទេហើយអញ្ចឹងយើងអត់មានអន់ចិត្តទេយើងយើងសម្រួលអារម្មណ៍យើងដែរគ្នាធម្មតាធ្វើបន់ឲ្យមេដាបិតារបស់គ្នាហើយបើគ្នាអាឡ័យតមហោឯងរត់នេះរត់នោះតើកិច្ចរបស់គ្នាសុំសិលវេចង្ហាន់វេអីនឹងគិតតែម៉ែកបានបន់ទៅណាដល់ម៉ែឪគ្នាយល់តែប៉ុណ្្នឹងធូរចិត្តមែនទេយាយនេះហ៎ធូរហ៎ធូរប៉ុណ្ណឹងណាស់តែមិនអញ្ចឹងមករត់ចង់200,000គេមិនទទួលចូលបន់នៅកលិចចុះកលិចឡើងឃើញអាណាមកចិត្តប្រយ
ណាកាលកាលទៅប្រាប់បនអញហុចសមុទ្រផងជាពះជំរាបសួរផងទីបំផុតអញទៅដល់រោងបនកុំអើយមានអាណាមកទទួលមួយហើយអញលេបចូលបបហ្នឹងណោខ្ទើដូចខ្ទួយទៅបានហើយម្ចាស់បនអញ្ចឹងដែរអារម្មណ៍ដែលខ្លាចគេខឹងនឹងឯងដែរអារម្មណ៍អត់មានក្នុងបនសោះហ៎មែនទេយងអារម្មណ៍នឹងឯងចេះមកអាត្មាឆ្លោះប្រាប់ញាតញោមណាអាត្មាទៅទេសនាបើបនអ្នកក្រអ្នកក្រទៅមកស្រួលទេអ្នកបនអ្នកមានឋានៈជានេះឋានៈជានោះពិបាកទេណាស់ញោមមែនណាស់ញោមពិបាកណាស់ហេតុអីបានអាត្មាថាពិបាកពោលអាទេសនាអញ្ចឹងមុននឹងចាប់ដើមទេសមកប្រាប់នេះអាចារ្យគេមកប្រាប់ដឹកគុណណាគាត់នឹងមានងារជានេះហើយជានេះហើយជានេះហើយនឹងជានេះទៀតហើយជាអានេះទៀតអញ្ចឹងអាត្មាញោមជួយកាត់ឲ្យអាត្មាចាំអស់ទេតំណែងច្រើនណាអស់ទេហើយដល់ពេលប្រពន្ធគាត់ជានេះហើយជានេះហើយជានេះអូអាចារ្យគាត់នោះអាត្មាចាំអស់ទេដល់ពេលចាប់ដើមទេសនាធម៌ទេសនាអាត្មានឹងលើកឡើងយកធម៌មកសំដែងអូញោមម្ចាស់បុណ្យបានធ្វើអីណាកណ្ដាភៀវគាត់អឺមកដល់ចូលមកចូលចូលចូលមកអឺចូលមកគាត់នឹងគាត់នៅនឹងតែដល់ពេលភៀវគាត់មកគាត់ថាអញ្ចឹងណាមួយទៀតចាប់ដើមដល់ពាក់កណ្ដាលធោះអូមកមកអូមកអូខានជួបយូរហើយណាណាសរភ័យទៅពុទ្ធស្ដាប់លោកទេចាប់លោកទេឡើចាប់មិនតាន់បានចូលសាច់ធោះដល់លោកទេចោះក៏លើហើយពេលខ្លះគាត់ទៅប្រុយទៅហើយយើងដឹងថាមិនគេមុនទៅទេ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 គាត់ស្ដាប់ហើយគាត់អ្នកដើមបនមកស្ដាប់ទៅទេហើយណាគេស្ដាប់មែនទេញោមហើយដែលសង្ឃឹមមកញោមញោមមកមកចូលរួមបនហ្នឹងស្ដាប់យកអស់លីងលឹងហើយយើងមកស្ដាយលុយដូចស្មាតែច្នៃលុយមកកកឲ្យអត់មកស្ដាប់ធោះផងណាច្នៃលុយមកកកសិលសុំវេមវេស្អីមិនស្អីផងណាហើយអញ្ចឹងអ្នកខំច្នៃអស់រាប់ពាន់ដុល្លារហ្នឹងបែរជាអ្នកបានបនមកអ្នកមកចូលដល់20,000បានបនមកកកមែនទេញោមណាហើយមិនចឹងឯណាទៅប្រយទៅណយណាជំរាបសួរឯណោះហើយជាពិសេសអាកបោកនឹងដៃនឹងទៅហើយអូទីណាត់ទីណេសារ៉ាទេមិនតន់ទីឯនោះហើយនៅផ្ទះខ្លួនឯងកបោកនឹងនៅផ្ទះខ្លួនឯងរហូតមិនធំទុកថ្ងៃហ្នឹងស្វីរហូតមកថ្ងៃហ្នឹងក៏ដល់អូសើលុយទៅណាខ្លះអត់មានលុយទូរស័ព្ទមួយក៏ស្ទៀតមកប្រកេនលោកក៏ប្រហែលអាកបោកនឹងទៀតឡើងមកអាកបោកទុកងាកចុះងាកឡើងខ្លះបាត់កបោកនោះអញ្ចឹងដែរចាក់សោទូទុកលុយផ្ទះហ្មងទៅដល់ខ្លួនទេមិនស្រួលមែនទេញោមហ្នឹងចាំបានដល់ពេលខ្លះវាអត់ស្រួលទេអាចិត្តធ្វើបន់ហ្នឹងវាមិនមែនជាចិត្តបន់មែនទេញោមអើអាចស្រែកស្រែកម្លេះអូនបើដល់ពេលចិត្តហ្នឹងវាមិនមែនបន់ចិត្តហ្នឹងវាគិតតែខ្វល់តែរឿងផ្សេងអញ្ចឹងច្នៃលុយមកកកោកបានទៅជាស្អីមែនទេញោមដល់ញោមច្នៃលុយច្រើនបានជាស្អីយកមុខមាត់បានមុខមាត់យកមកធ្វើអីលុយធ្វើបន់ហ្នឹងហើយបានគេទៅសារបានមកជាអីមែនទេញោមដល់អញ្ចឹងសំខាន់ណាស់ចិត្តជាបន់លះបងជាបន់ឧទាហរណ៍ថ្ងៃហ្នឹងទៅទៅក៏សោជូនចំពោះដល់បុព្វការីជនអ្នកស្លាប់មានមេដាបិតាញាតិកាគាត់នេះចាំទទួលបន់យើងមិនមែនចាំពីអាចារ្យទេសុំទោសហើយខុសហើយមិនមែនចាំពីយាយតាទេ
បើជាប្រែតឈ្មោះបរិតតោបជីវិកប្រែតណាអត់មានចាំពីលោកសង្ឃទេហើយក៏អត់មានចាំពីយាយតាមកចូលរួមបន់ដែរប្រែតមួយនេះចាំទទួលបន់បន្តិចកូនចៅដែលធ្វើតែប៉ុណ្ណោះលើហើយញោមហ្នឹងប្រែតហ្នឹងចៃដន្យគាត់ទៅកើតប្រែតហ្នឹងគិតបែកបើទៅកើតជាប្រែតហ្នឹងត្រូវការចាំបន់ពីសម័យខ្លួនយើងជាកូនជាចៅហ្នឹងតែម្ដងហើយយើងដែរហ៎មិនទេអាចារ្យគេចេះហើយលោកគេចេះលោកគេចេះអាចារ្យគេចេះប៉ិនអាចារ្យហើយលោកហ្នឹងគេមានម៉ែឪគេងាប់ដែរណាញោមគេទៅឲ្យម៉ែឪគេដែរណាអញ្ចឹងយើងហ្នឹងយើងមានកាតព្វកិច្ចត្រូវទៅឲ្យគាត់ហើយអ្វីទៅដែរឲ្យគាត់ចង់ឲ្យលើដល់គាត់មានលើដល់កប៉ៅអណោយបានអ្នកនៅហួរញោមចាស់អ្នកស្លាប់ចង់ឲ្យបន់ដល់គាត់ចុះបើបន់ខ្លួនដែរវាអត់នឹងបានស្អីឲ្យគេមែនទេញោមមែនអត់ឥឡូវឧទាហរណ៍អាត្មាឧទាហរណ៍ញោមអត់មានលុយក្នុងកប៉ៅទេហើយញោមអណិតគេចង់ឲ្យលុយគេ 20,000 ព្រោះគេដាច់បាយតែកប៉ៅញោមអត់លុយទេញោមក៏គិតអញអត់មានលុយបើមានឲ្យ 20,000 បាទតែអត់មានអញ្ចឹងអាអ្នកដែលត្រូវបាន 20,000 ហ្នឹងបានទេអត់បានអត់ប៉ុន្តែបើសិនតែញោមមានលុយអ្នកដែលត្រូវបាន 20,000 ហ្នឹងបានអត់បានព្រោះញោមមិនចង់ឲ្យដែរមែនទេញោមណាឥឡូវចង់ឲ្យទិសបំតែអ្នកស្លាប់ចុះបើញោមអត់បំហ្នឹងបានអត់អ្នកស្លាប់ហ្នឹងអត់បើអត់បំផងបានស្អីឲ្យគេព្រោះតែអត់បំនឹងគេខ្លាចញោមម្ចាស់បំអត់បំនឹងបានអាចារ្យគេចេះតាហាវមកថ្លែងគុំព្រះបានអីអញ្ជើញមកចូលរោងមកសូនសូតអីមកអង្គុយតាំងចិត្តជ្រះថ្លាទៅនមស្ការប្រតិរតនៈត្រៃទៅចាប់ដើមសូតសូនសូតអត់ទៅបើមិនចេះមិនសូតទេប៉ុណ្ណឲ្យចិត្តនឹងខ្មែរខ្ញុំមកថ្លែងគុំព្រះលឿនញោមសំសើមិនប្របាក់ទេសិលសំនោះព្រោះលោកថាមុនយើងថាតាមលោកតាមានស្អីបបាក់មែនទេញោមណោះថាតាមលោកតាពុទ្ធាងសរណង្កិច្ឆាមិហើយញោមប៉ុណ្ណឹងចេះថាតាចេះអត់ហើយមានអីបបាក់ហើយញោមណាចុះបើមកសុំសិលអាយុទៅខ្សែជាងហើយសិលមិនចូលតិចជាប់កកសុំសិលធោស៊ីអីមិនបានទៅអូឲ្យតែសិលដូចដាក់ច្បាក់ចឹងហ្មងចាណាថាបណ្ឌិកសិទ្ធិសម័យព្រះហ្នឹងសិលរហូតហ្នឹងមិនក៏គាត់ជំនួយរហូត15%ទេទៅម្ដងមិនសុំសិលហើយគាត់ជួយបានមែនទេញោមចាឥឡូវយើងមើលគាត់មើលបើគាត់ទៅជួយពីសាវត្ថីទៅរាជគ្រឹះទៅម្ដង500ទេអតីតបើគាត់បើថាចេញដឹកតំណែងហើយគឺថាថ្មនឹងចង់ខូងកន្លះម៉ែត្របើបើជាជួរណាញោមអតីតគាត់ណាហើយគាត់ក្រែងឧបាសកហើយសុំមកតសតទៀតចាស់គាត់មិនក៏នៅជួយបានណ៎ណាគេថាសុំសិលហើយដាក់ច្បាក់នោះធ្វើអីកើតនោះមកវិញយើងគិតទៅប្រយ័ត្នពេកមកប្រយ័ត្ននោះមែនទេញោមហើយឥឡូវយើងមើលនាងវិសាខាមើលចុះមិនក៏សបោត្រប់ម៉េះចឹងគាត់សំសិលហ្នឹងគាត់ជាប់ច្បាក់តាំងក្មេងមកអត់ដល់ធ្វើកើតទេសំសិលអត់ទេសំខាន់សិក្ខាបទរបស់សិលមានស្អីបានណាក៏មិនសម្លាប់សត្វអតនេទាននេះមិនលួចកាមេមិនប្រព្រឹត្តខុសក្នុងកាមហ្នឹង
ហើយមុខ3ភូតឯសារាអត់ផឹកណាហើយតែ5ណាហើយតែ5ធ្វើបានហោស្អប់លោកនេនៃលោកនេ10នោះគេធ្វើបានណាញោមណាហើយចឹងចេះនិយាយដើមលោកលោកលោកឥឡូវដូចបាក់គ្មានសទ្ធាជាមួយហើយឯងសិល5ធ្វើបានផងតែសិលលោកអត់សទ្ធាជាមួយហើយគេដល់10ហើយ10មិនមែនតែ10ទេណាអាសខា10 10អតនកម្ម10អានាសនង្គៈ10បូក30លោកកវិច្ចសខា10 49សខ័យវត្ត75បូកចង់200ហើយហើយគ្រាខុសដល់4 10នោះអូពេបមាត់ពេបកអូចង់អាយះវិញវល់តែពេបលោកនឹងអាត្មាថាអ្នកនិយាយរឿងលោកអក្រក់នោះហើយសូមគាត់សិលមែនអត់សុំសិលទេសុំសិលដូចដាក់ច្បាក់ចឹងអញមិនសុំទេព្រោះទៅ42 42អត់ងាប់ទេថ្ងៃមុនងាប់តែ40មកដល់20ជាថ្ងៃមុនដល់ងាប់20ជាណាចឹងអារឿងងាប់នេះមិនមែនតែ42 43ទេណាញោមប្រហែលក៏ទៅដែរហើយបើយើងអត់សុខខ្លួនយើងគិតមិនហើយអីយើងដែរហើយអ្នកសុំសិលបាទយាយតាតាអានឹងញោមជិះគិតតាមគ្នាវាមិនត្រូវរឿងអ្វីដែលត្រូវគិតហ្នឹងហើយបើសិនជាយើងម្ចាស់បុណ្យយើងអត់សុំទេយើងថាយើងអត់សុំទេសិលហ្នឹងបើសិនយើងអត់សុំសិលតើយើងមានអានុភាពឯណាដើម្បីឲ្យទុះឲ្យអ្នកស្លាប់និយាយពីក្នុងអ្នកស្លាប់ម្ដងអ្នកស្លាប់នេះអាស្វាធ្លាប់ឧបមាហើយដូចញោមមានទូរស័ព្ទល្អតែមក iPhone ទំចេញ iPhone 11នេះមិនជើងមកស្អាតចេះមកឃើញគេប្រហោះហៅកាមេរ៉ាចង់ប្រប៉ិនភ្នំសូស្អាតណាទិញស៊ីមមកដាក់ផ្លុកលេខសិតដាក់ការ៉េសិតដាក់ថ្លៃអូស្អាតណាលើកមុខគេមកអើយខ្ញុំទូរស័ព្ទស្អាតណាមកខ្ញុំសុំទេទេតាន់ដាក់លុយផងទេអត់ចេញអើយទូរស័ព្ទស្អាតលេខសិការ៉េអត់មានលុយចេះបើអត់លុយធ្វើម៉េចទេចេញខ្ញុំចង់ឥឡូវបើទេមិនទេហើយចុះខ្ញុំចង់ផ្ញើអា Facebook ហ្នឹងទៅកូនខ្ញុំតែមកថតរូបខ្ញុំមកផ្ញើឲ្យបានអីចេញបើអត់លុយបើក 4G ផងហ្នឹងអ៊ីនធឺណិតអត់មានផងបើកមិនចេញអាទេក៏មិនបានអាឆាតក៏មិនបានអាសាក៏មិនបានអីក៏មិនទូរស័ព្ទហ្នឹងដូចគល់អស់ចឹងមែនទេខ្ញុំដូចគល់អស់ចឹងមែនណែណាត់លេខការ៉េក៏ដែរលេខជប៉ុនក៏ដែរគេហៅលេខការ៉េហ្នឹងលេខ4ដើមការ៉េដូចគ្នាតែលេខជប៉ុនដើមមិនគេហៅលេខការ៉េលេខ4ដើមហ្នឹងហើយលេខថ្លៃក៏ដែរទិញសិក4500ក៏ដែរតែបើតអត់លុយហ่าអាហ្នឹងដូចដុំថ្មចឹងវាចាញ់លេខរីរងធម្មតាទិញតែ4000រៀលអត់មានយកតាញៀនបានទេអូលុយលែងយាយទេចាញ់មែនទេយល់ណាអញ្ចឹងបើចង់ឲ្យទេចាញ់ចង់អាទូរស័ព្ទទំនើបឲ្យលេខការ៉េមិនហ្នឹងចង់ទេចាញ់ចង់ប្រើបានធ្វើម៉េចដាក់លុយទៅដាក់មួយរៀលទៅស្មាតមែនទេយល់ណាហើយបើខ្លាចវាឆាប់អស់ដូរលុយដូរស្មាតណាដូរលុយបាទដូរហើយដល់ពេលហើយចាប់ដើមប្រើអ៊ីនធឺណិតបានចាប់ដើមទេបានឥឡូវចង់តាក់ទៅទៅណាចង់មិញថាផ្ញើសារទៅណាមិញទៅកូនឬក៏ទៅម៉ែឬទៅឪថតបាច់ផ្ញើព្រោះនោះមានអ៊ីនធឺណិតបើខ្វាច់ចេញមកខ្ញុំខ្ជិបអឺនៅណេះអាហ្នឹងដោយសារអី
ដោយសារយើងនឹងមានលុយឥឡូវឧបមាថាលុយនឹងជាអានុភាពរបស់សិលមែនទេញោមមែនអត់ញោមចាឥឡូវយើងខ្វះតែអានឹងតារូបរាងមានហ្នឹងបនមានហ្នឹងលោកមានហ្នឹងអាចារ្យមានហ្នឹងយាយតាមានហ្នឹងបបោបបៀកមានហ្នឹងណែសាដកហ្នឹងមានខ្វះខ្វះតែអានឹងតាខ្វះតែសិលមួយទៀតតាដើម្បីយកសិលហ្នឹងដូចជាអានុភាពដើម្បីឲ្យអាអ៊ីនធឺណិតហ្នឹងវាដើរផ្ញើសារទៅខេត្តនេះខេត្តនោះបានណែនេះញោមតោណែញោមតោហើយបើលេខស្អាតស្អាតលេខផាត់ម្សៅថែមក្រែមស្អាតកបោបស្វាអញ្ចឹងនៅយូរអញ្ចឹងគ្រប់កន្លែងអញ្ចឹងនៅយូរអញ្ចឹងបានស្អាតញឹមល្អអីរោងបន់នៃស្អាតសិលសំហើយបន់ហ្នឹងមិនមែនការណាបន់ណាហើយសួរចេះនិគុណឲ្យសំសិលហ្នឹងកណាមសំជាប់មកជីវិតមិនបាច់ទេសំហ្នឹងថ្ងៃណាស្អែកដាច់ដាច់ទៅឲ្យតាមានស្អីថ្ងៃហ្នឹងសិនទៅណែនេះញោមណាញ៉ាញោមណាបើនិយាយចាំបញ្ចូលតែមរៀលទេថ្ងៃហ្នឹងអស់ស្អែកអត់អត់ទៅសំខាន់ទៅទេបានថ្ងៃហ្នឹងបើទេមិនបានថ្ងៃហ្នឹងមានអីទៅប្រាប់ពលមានដល់អ្នកផ្សេងទៀតណែនេះញោមចង់ប្រាប់ទៅកូនចង់ប្រាប់ទៅម៉ែថាឥឡូវម៉ែហ្នឹងសុខភាពមិនស្រួលទេស្អែកហ្នឹងទៅពេទ្យថាហើយវាត្រូវចាំបាច់ថ្ងៃហ្នឹងអញ្ចឹងបើថ្ងៃស្អែកមិនដាក់លុយអត់ដាក់ថ្ងៃហ្នឹងសិនណាណែនេះញោមយ៉ាងណាមិញសិលសុំស្អែកសុំអត់ទៅថ្ងៃហ្នឹងឲ្យមានសិនដើម្បីមានអានុភាពរបស់សិលហើយមានអានុភាពរបស់សិលទើបបានបញ្ជូនអាបុណ្យហ្នឹងទៅឲ្យអ្នកស្លាប់បានញាតិញោមញាតិញោមចេះញោមដាក់ហាបញ្ជូនរបៀបម៉េចទៀតបាទញោមនៅឆ្ងល់ហារបៀបម៉េចទៀតយើងមិនឆ្ងល់អាគេផ្ញើសារហ្នឹងទេឥឡូវមិនញោមបាទជួយគិតមើលពេលដែលញោមថតរូបមកស្លឹកអ្នកចេះលេងទូរស័ព្ទថតហើយហើយញោមផ្ញើផ្ទុកទៅផ្ញើមកជួនកាកដា Facebook ជួនកាកដាហើយញោមអញ្ញមកណាថ្លែងគុំនិគុណថតបាច់ហើយផ្ញើមកអាត្មាអាត្មាឃើញញោមថ្លែងគុំអាត្មាចោះសួរថារូបដែលញោមផ្ញើមកអាត្មានឹងបាត់ពីទូរស័ព្ទញោមឯអត់បាត់ឯអត់អត់បាត់ទេនៅនៅឯចុះអាត្មាបានរូបនោះពីណាមិនរូបញោមទៅដែរមែនទេញោមហើយរូបពីណាមករូបញោមអ្នកញាមកឲ្យនោះអញ្ចឹងតែញោមមានសិលញោមមានបំណិទាំងអស់ហ្នឹងណាឧទ្ទិសឲ្យអ្នកស្ដាប់ទៅណាតែញោមនោះវាអស់បំឬយ៉ាងម៉េចអត់ទេអត់អស់ទេនៅនឹងអត់អស់ទេហើយសួររដីគុណឯងមិនដឹងអាចារ្យញោមមើល Facebook មើលអីប្រព័ន្ធរាល់ថ្ងៃហ្នឹងគេធ្វើម៉េចយើងឆ្ងល់ឯអត់ទេហើយបើប៉ុណ្ណឹងយើងឆ្ងល់ឯងក៏ឆ្ងល់ឯងអាងប់ឯងណាកើតនោះណែនេះញោមណោះណែញោមណោះនេះជាសច្ចភាពពិតប្រាកដបំមិនអាចទទួលបានអ្នកស្លាប់អាចទទួលបានទោះតែយើងសបោបំណែញោមណោះចាំបើយើងអត់បំផងតើអ្នកស្លាប់ទទួលរបៀបម៉េចចឹងហើយគេត្រូវការហៅញោមអសំសិលអថ្លៃគុំព្រះហោះមកវេហោះមកស្ដាប់ធោះហោះមកធ្វើបុណ្យជូនយាយតាដើម្បីអីដើម្បីប្រមូលអាបុណ្យហ្នឹងឲ្យវាកើតក្នុងខ្លួនញោមឬនៅញោមឲ្យកើតក្នុងខ្លួនញោមកាលណាកើតក្នុងខ្លួនញោមបុណ្យវាមានហើយទើបបានមានអានុភាពបុណ្យហ្នឹងបញ្ជូនឲ្យអ្នកស្លាប់បានចឹងហើយបាននិយាយអំពីនាងវាមានអកៈណោះសម័យក្រោយពុទ្ធកាលមកມັນកើតទៅតែការជាប្រែត
ហើយប្រែតហ្នឹងមិននៅកោះមួយវាគ្មានសម្លៀកបំពាក់កាលហ្នឹងនោះញោមមិនធ្លាប់ស្ដាប់រឿងហ្នឹងហ៎ហ្នឹងហើយហើយដល់ពេលទៅជួញ500សំពៅមិនមានឧបាសកម្នាក់មុននឹងចុះសំពៅទៅជួញគាត់សុំសិលសិនបានចុះទៅសាប់សំពៅនោះទៅដល់កោះហ្នឹងកោះប្រែតហ្នឹងឯងនាងវាមានអាកាសនៅហ្នឹងតើអត់មានសម្លៀកបំពាក់ទេអើតែក្បាលមកអ្នកនៅសំពៅសុំកន្លែងស្នាក់នាងអើតែក្បាលមកដល់ហ្មងតើតែមិនចេញខ្លួនមកតែខ្ញុំចេញបានខ្លួនខ្ញុំអាក្រាតហេតុអីណែជាស្អីមុខមាត់ស្អាតមើលខ្លួនអាក្រាតប្រាប់តែខ្ញុំជាអត្តភាពជាប្រែតដោយសារកម្មចេញចាឥឡូវបើខ្ញុំណែអ្នកមកជួយសំពៅនេះខ្ញុំមានកណាត់ច្រើនណាក្នុងសំពៅនេះខ្ញុំចង់ឲ្យទៅនែឯងតែខ្ញុំធ្វើម៉េចមិនអាចឲ្យខ្ញុំផ្ទាល់បានទេបើចង់ឲ្យមកខ្ញុំផ្ទាល់តែទៅរកអ្នកមានសិលទៅបានខ្ញុំនឹងទទួលបានរកអ្នកមានសិលម្បាន500អ្នកបានតែតាមម្នាក់ទៅសុំសិលហើយនេះខ្ញុំទៅសុំសិលហើយដល់ពេលបានតានឹងទៅសុំសិលហើយយកអាកណាត់ហ្នឹងយកទៅឲ្យតានឹងហើយឲ្យទុះយកឲ្យនាងនេះអញ្ចឹងនាងហ្នឹងអស់ខ្លួនតាក្រាតទៅទៅជាខ្លួនបានសម្លៀកបំពាក់អញ្ចឹងទៅមកពីអីមកពីគេរកអ្នកមានសិលហ្នឹងសិនណែនេះញោមអញ្ចឹងបានគេហៅញោមសំខាន់ណាស់ហ៎ដើមបុណ្យមហោសិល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 គេមហោសិលសិលលើញោមហើយដើមមានសិលហើយសំសិលហើយឡើងមកប្រគិនអ្នកមានសិលសិលហើយសិលមានស្អាតដូចគ្នាហ្នឹងគេហៅថាឧបតោសុទ្ធិស្អាតហើយនឹងស្អាតហ្នឹងអានុភាពបុណ្យហ្នឹងវាកើតមានអញ្ចឹងហើយបើមិនអញ្ចឹងទេអស់លុយច្រើនតែអត់បានប្រយោជន៍អីសោះណាស់ញោមណាស្មាជាជួយប្រាប់ញោមស្ដាយលុយញោមព្រោះរមម៉ឺនមិនងាយណាស់ញោមវេទនាណាស់ណាមែនណាស់ញោមនេះឥឡូវថ្ងៃហ្នឹងវេនមួយបិណ្ឌមួយចូលចាំមើលដល់ថ្ងៃណាចាំវេនធំអីធំហ្នឹងណាទៅវត្តហ្នឹងមិនបានផ្ចិតផ្ចង់អីទេទៅដល់ហ្នឹងអាលោកក៏រវល់អាចារក៏រវល់អាយើងក៏មនុស្សច្រើនចូលទៅប្រគេនអាយ៉ាងកេងក៏មិនចេះអាស្អីក៏មិនចេះសុធិបានមិនចេះចុះមួយឆ្នាំទៅវត្តម្ដងអាស្អីក៏មិនចេះមិនដឹងទៅម៉េចអាណាទៅម៉េចទៅម៉េចតែលោកសោតអនិច្ចាតពីម៉ាត់ចប់អាចារទេវាសង្ខេបមកត្រឹមគាត់ថ្លាហើយពួកខ្លីពេកពេលហ្នឹងអនិច្ចាក៏ថ្លៃអាគាត់ថ្លាហ្នឹងក៏ថ្លៃគាត់ថ្លានិវេទយងវាឡើងថ្លៃដែរព្រោះមនុស្សវាច្រើនបើរមៃវាថ្លៃមែនទេញោមណាព្រោះអត់មានមនុស្សរឿងថោកព្រោះអាហ្នឹងវាវែងអនិច្ចាផងអាចរាំងផងដល់ពេលមនុស្សច្រើនអនិច្ចាឡើងថ្លៃខែមខែចប់ខែមខែចប់នេះមកទៀតនេះមកទៀតហើយយើងចាក់ដល់លើអញណាអាណាតមុខអាណាតក្រោយនោះមកពីអីយើងវាអត់យល់មែនទេញោមអត់យល់ដឹងតែទូហ្មិចអីហ្មិចដាក់ហើយប្រគេនលោកហើយស្មាធ្លាប់ជួបច្រើនណាស់ស្មាប្រាប់ញោមខ្លះគាត់មិនដែលបានទៅវត្តមិនដឹងថាត្រូវធ្វើហ្មិចឲ្យទឹះឲ្យអ្នកស្លាប់ហ្នឹងគាត់មានសាដកមកកញ្ចប់ហើយខែហ្នឹងអាសាដកហ្នឹងក៏ឡើងថ្លៃដែរតើដល់15000ឡើង120000 20000 30000ហើយគេចាប់ដើមប្រៃក្នុងហ្នឹងថ្លៃថ្លៃរបស់ក្នុងហ្នឹងហ៎ថ្លៃថ្លៃហ្នឹងបានខ្ញុំលក់ប៉ុណ្ណឹងនោះហែកមកស្បែកជើងឆ្វេងតែទាំងពីរហ្នឹងក៏មានដែរយកអត់បានហែកបើគេថាថ្លៃប៉ាស្មានអ្នកហែកតាឆ្វេងតែទាំងពីរស្បែកជើងតក់ខ្លាំងហើយបើសប៊ូលុចមែនទៅពេលខ្លះលុចទៅសបងអាក្នុងអត់មានអីលុច
ចាំដល់វាឡើងថ្លៃពេលនោះស្អីក៏ថ្លៃយូដាសបោអត់សលូសោះថ្លៃបើហើយដល់ចឹងទៅយើងយកមកដល់ដាក់បោកអាចារ្យប្រគេនលោកប្រគេនម៉េចតាតើប្រគេនលោកអាចារ្យសលប់ដែរប្រគេនលោកខ្ញុំមិនចេះថាប្រគេនហុចឡើងមកហុចមកហ្មងពេលក៏ហុចមកលោកលោកគុកណាស់ហ្នឹងគាត់អង្គុយនៅក្បែរក្បែរញោមតូមកហ្មងហើយតូមកបើលោកចេះវិន័យលោកអត់តូចិត្តយោទេអត់ឆោងទៅយោលោកគង់ធ្វើបងើយសិនចង់ឲ្យញោមខាត់មកមុខហើយតែអត់ដឹងហ្នឹងទេសើថាលោកវត្តនេះរឹកណាខំហុចតូប្របាក់ចង់ងាប់បាត់ទទួលឯងបានតែម្ដងឯងអូនឯងវត្តហ្នឹងអូទៅខុសលោកមកទៀតយើងវាអត់យល់មែនទេញោមចេះមកក៏អត់ចិត្តចិត្តមកឲ្យត្រូវហាត់ត្បាស់លោកមកតែពេលគេធ្លាប់ទៅគេធ្លាប់ធ្វើពាក្យកណានៅប្រទេសនៅអ្នកស្រាប់គេចូលមកគៀកចឹងចូលមកគៀកហើយគេលើកប្រកេនណាលើកប្រកេនហើយគេចាប់ដើមមកទិសកុសលអីដល់អ្នកស្រាប់ខ្លីមែនតែខ្លីវាខ្លឹមណែនេះញោមណាខ្លីតែខ្លីខ្លឹមឲ្យខ្លីហ្នឹងវាសម្បូរបន់ទៅទិសឲ្យអ្នកស្លាប់បានណាញោមណាចឹងសំខាន់ណាស់មកប្រាប់ញោមនេះគ្រាន់តែចេះជួយស្ដាយលុយញោមទេខ្លាចខំរោចង់ងាប់10000 20000យកទៅចោលអាបុនអត់ត្រូវហើយអត់បានបុនហើយចាំស្រួលខ្លាចអាគេខឹងខ្លាចអាគេអន់ចិត្តខ្លាចអាគេតាថាឯងនឹងធ្វើបុនហើយរឹកចិត្តនឹងភ័យរហូតចាប់បុននោះតាមស្រួលបាក់កឯងមួយសោះឆ្លុះគ្នាមកភូមិនេះនេះនេះខ្លាទីហោណាមិនមែនថាញោមណាណាទីហោទេយកអត់អត់ប្រកែកឲ្យលឿនមិនមែនថាញោមណាអញ្ចឹងសរុបមកវិញបុនអាស្រ័យទៅលើផ្លូវចិត្តរបស់យើងណាញោមណាធ្វើឲ្យស្អាត